ឯកឧត្តមអូនចន្ទាបានក្រើនរំលឹកដល់មន្ត្រីសុខាភិបាលនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមទៅលើវឌ្ឍនភាពនៃការរៀបចំលក្ខណៈវិនិច្ឆ័យសម្រាប់ការវិដំឡៃនិងប្រឡងប្រណាំងសេវាសាធារណៈគម្រូឆ្នាំ2024នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះអាយុដំអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានក្រើនរំលឹកដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃមន្ទីរសុខាភិបាលក៏ដូចជាមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមទៅលើវឌ្ឍនភាពនៃការរៀបចំលក្ខណៈវិនិច្ឆ័យសម្រាប់ការវិដំឡៃនិងប្រឡងប្រណាំងសេវាសាធារណៈគម្រូឆ្នាំ2024ក្នុងឱកាសនៃកិច្ចប្រជុំស្ដីពីការពិនិត្យមើលលើវឌ្ឍនភាពនៃការរៀបចំលក្ខណៈវិនិច្ឆ័យសម្រាប់ការវិដំឡៃនិងប្រឡងប្រណាំងសេវាសាធារណៈគម្រូឆ្នាំ2024នេះផងដែរអាយុដំអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមក៏បានលើកឡើងថាកាលពីឆ្នាំ2019កន្លងទៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមធ្លាប់ទទួលបានជ័យលាភីអង្គភាពផ្ដល់សេវាសាធារណៈគម្រូលេខ1ទូទាំងប្រទេសដូច្នេះសម្រាប់ឆ្នាំ2024នេះបានជ្រើសរើសយកមន្ទីរពេទ្យចំនួន4ដើម្បីចូលរួមប្រឡងប្រណាំងបន្តក្នុងនោះមានមន្ទីរពេទ្យបង្អែកខេត្តមន្ទីរពេទ្យបង្អែកស្រុកចំការលើមន្ទីរពេទ្យបង្អែកស្រុកបាធាយនិងមន្ទីរពេទ្យបង្អែកស្រុកព្រៃឈរហើយក្នុងមន្ទីរពេទ្យបង្អែកទាំង4នេះគឺសម្រុបយកមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមដើម្បីឈានទៅដណ្ដើមជ័យលាភីលេខ1ដោយការឆ្នាំ2019អាយុដំអភិបាលខេត្តបានផ្ដល់អនុសាសន៍លើកទឹកចិត្តដល់បុគ្គលិកសុខាភិបាលនៃមន្ទីរពេទ្យបង្អែកខេត្តកំពង់ចាមឲ្យខិតខំប្រឹងប្រែងពង្រឹងលើការងារផ្ដល់សេវានិងត្រូវមានអិរិយាបថទៅតាមវិជ្ជាជីវៈជាគ្រូពេទ្យការគោរពពេលវេលាក្នុងការអនុវត្តការងារគោរពក្រមសីលធម៌ជាដើមជាមួយគ្នានេះការដោះស្រាយបញ្ហាផ្សេងៗមានដូចជាជំរុញនៅការអភិវឌ្ឍស្ថាប័ននិងការពង្រឹងសមត្ថភាពមន្ត្រីក្នុងស្ថាប័ននិងការពង្រឹងកិច្ចការរដ្ឋបាលពោលគឺការគ្រប់គ្រងទាំងអស់នៅក្នុងមន្ទីរពេទ្យរបស់យើងបាទតាមការគូបញ្ជាក់ពីអាយុដំវិជ្ជបណ្ឌិតគឹមសុភីរុនប្រធានមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តកំពង់ចាមបានឲ្យដឹងផងដែរថាមន្ទីរពេទ្យខេត្តកំពង់ចាមគឺជាមន្ទីរពេទ្យបង្អែកកម្រិត3ធ្លាប់បានទទួលជ័យលាភីជាអង្គភាពផ្ដល់សេវាសាធារណៈគម្រូកម្រិតទី3លេខ1ទូទាំងប្រទេសកាលពីឆ្នាំ2019រយៈពេល5ឆ្នាំកន្លងមកនេះក្រសួងមុខងារសាធារណៈបានរៀបចំឧបករណ៍វិដំឡៃសម្រាប់វិដំឡៃលើកទី2ដល់មន្ទីរពេទ្យបង្អែកគ្រប់កម្រិតតាំងពីកម្រិតទី1ទី2ទី3ឧបករណ៍វិដំឡៃសេវាសាធារណៈគម្រូលើកទី2នេះមានភាពស្មុគស្មាញយ៉ាងខ្លាំងតម្រូវឲ្យមន្ទីរពេទ្យនីមួយនីមួយមានឯកសារគ្រប់គ្រាន់ដើម្បីជាភស្តុតាងបង្ហាញដល់គណៈកម្មការវិដំឡៃថ្នាក់ខេត្តនិងថ្នាក់ជាតិ